បានសមត្ថកិច្ចព្រមតាន់ប្រសាលនៃស្រងការឋានកោបាររីកនំពេញបានធ្វើការបង្ហាញមុខនៃក្រុមសបាយរបស់គេដែលរហស្សនាមថា SBK ដែលបានធ្វើសកម្មភាពកាប់ប្លន់ទូរស័ព្ទដៃក៏ដូចជានឹងធ្វើសកម្មភាពកាប់ទៅលើជនរងគ្រោះរហូតដល់4ករណីនៅក្នុងខណ្ឌទួលគោក៏ដូចជានៅក្នុងខណ្ឌពោធិ៍សែនជ័យបន្តិចទៀតនេះកម្លាំងសមត្ថកិច្ចព្រមតាន់ប្រសាលនៃស្រងការឋានកោបាររីកនំពេញនឹងធ្វើការបង្ហាញមុខក្រុមជនសង្ស័យទាំង8នាក់ដែលរហស្សនាមថាក្រុមបាទសបាយរបស់គេ SBK ឥឡូវយើងតាមដានទស្សនវិជ្ជាទាំងស្រុងជុំវិញទីតាំងខាងលើនេះបាយរបស់គេគេថាមនាមគេសបាយរបស់គេអញ្ចឹងយើងបានស្រាវជ្រាវឈានទៅដល់ការបង្ក្រាបកាលពីថ្ងៃទី8ខែឧសភាកន្លងទៅថ្មីនេះការអនុវត្តវិធានការបង្ក្រាបទៅលើជនសង្ស័យជាក្មេងទំនើងចំនួន8នាក់នេះគឺយើងអនុវត្តទៅតាមវិធានការស្រាវជ្រាវហើយដាក់ចេញនៅការប្រមូលព័ត៌មានផុសតាមផ្សេងៗយើងឈានទៅដល់ការបង្ក្រាបជាក់ស្ដែងការបង្ក្រាបនេះគឺយើងធ្វើការស្រាវជ្រាវរយៈពេលជាច្រើនថ្ងៃហើយពួកនេះវាធ្វើសកម្មភាព4លើកមកហើយក្នុងអំឡុងខែមីនាខែមេសាខែឧសភាគឺ3លើក3ខែដែលគាត់បានធ្វើសកម្មភាពហើយចំនួន4លើកអញ្ចឹងការអនុវត្តនេះគឺយើងធ្វើការស្រាវជ្រាវដែលមានលោកវរៈសនីឯកមុំសវននៃការឡៃនគរបាលពុំតនកម្រិតស្រាលដែលដឹកនាំកម្លាំងអនុវត្តផ្ទាល់ចុះស្រាវជ្រាវបង្ក្រាបផ្ទាល់ក្រោមការអនុវត្តតាមការណែនាំនិងបទបញ្ជារបស់លោកឧត្តមសនីត្រីប៊ុនសុខជាស្នងការរងទទួលផែនការងារព្រំតននិងលោកឧត្តមសនីតូលីប៊ុនអេងស្នងការរងទទួលការឡៃព្រំតនកម្រិតស្រាលដែលមានការអនុវត្តតាមបទបញ្ជាយ៉ាងម៉ឺងម៉ាត់ចំពោះវិធានការគ្មានទំនឹងនេះគឺយើងបង្ក្រាបមិនដកដៃទេនេះជាបទបញ្ជាផ្ទាល់របស់ឯកឧត្តមសនីឯកជុននរិនអគ្គស្នងការរងនិងជាស្នងការនគរបាលរាជភិបាលដែលអនុវត្តតាមបទបញ្ជាដ៏ខ្ពង់ខ្ពស់របស់ឯកឧត្តមនាយឧត្តមសនីសុធិតអគ្គស្នងការនគរបាលជាតិដែលបានតែងតែដាក់បទបញ្ជាយ៉ាងម៉ឺងម៉ាត់ចំពោះស្នងការឋាននគរបាលរាជភិបាលក៏ដូចជាតាមបណ្ដាខេត្តអនុវត្តចាត់វិធានការឲ្យបានប្រសិទ្ធភាពបំផុតចំពោះបញ្ហាគ្មានទំនើងអញ្ចឹងគ្មានទំនើងទាំង8នាក់នេះគឺក្រុមនេះមិនពួកគេមានគ្នាមិនក្រោម20នាក់ទេជើងយើងបានបង្ក្រាបចំនួន8នាក់នៅសល់សេសសល់មួយចំនួនទៀតយើងនឹងបន្តបង្ក្រាបខ្ញុំក៏សូមជម្រាបជូនទៅដល់អ្នកសារព័ត៌មានហេតុអីបានសំណួរសួរថាហេតុអីបានដែលយើងត្រូវចាំបាច់បង្ហាញមុខជនសង្ស័យជាក្មេងទំនើងបង្កហឹង្សាហើយឈានទៅដល់ប្រើប្រាស់ហឹង្សាហើយទៅប្លន់យកទូរស័ព្ទដៃជនរងគ្រោះហើយជននេះគឺសកម្មភាពមានភាពសាហាវកាប់ដៃជនរងគ្រោះម្នាក់បង្កឲ្យដាច់ដៃដៃម្រាមដៃឆ្វេងឲ្យខាងស្ដាំមួយដែលជាសកម្មភាពមួយឃើញថាក្រុមនេះគឺមានភាពកាចសាហាវអញ្ចឹងការបង្ហាញមុខជនសង្ស័យជាបន្តបន្ទាប់ដែលយើងបានបង្ក្រាបបានគឺដើម្បីបង្ហាញទី1ជាការបដិញ្ញាជិតរបស់កងកម្លាំងសមត្ថកិច្ចនៃស្នងការឋាននគរបាលរាជភិបាលដែលមានឯកឧត្តមសនីឯកជុននរិនអគ្គស្នងការរងនឹងជាស្នងការនគរបាលរាជភិបាលឯកឧត្តមបានបញ្ជាក់ជូនដល់សារព័ត៌មានរួចហើយគឺថាយើងបង្ក្រាបមិនដកដៃទេយើងនៅតែបន្តបង្ក្រាបបន្ថែមទៀតហើយមុខសញ្ញាដែលនៅសេសសល់យើងនៅបន្តបង្ក្រាបទី2គឺយើងបង្ហាញអំពីមុខសញ្ញាដែលមានភាពកាចសាហាវនឹងការអនុវត្តច្បាប់អញ្ចឹងរាល់ដែលមុខសញ្ញាមានទំនើងដែលបង្កគ្រោះថ្នាក់ដល់សង្គមប៉ះពាល់សន្តិសុខស្ដាប់ធ្នាប់ដល់សង្គមធ្ងន់ធ្ងរយើងនឹងអនុវត្តតាមវិធានការច្បាប់មិនមានវិធានការអប់រំទេទី3គឺចង់ជាការផ្ញើសារមួយដើម្បីឲ្យក្មេង
មួយចំនួនដែលកំពុងតែពាក់ព័ន្ធហើយថាចូលជាក្រុមក្មេងទំនើងដែលមិនទាន់មានបញ្ហាមានវិធានការតាមផ្លូវច្បាប់សូមឲ្យដកខ្លួនថយជាបន្ទាន់នេះជាសារដែលយើងបង្ក្រាបពេលនេះគឺជាសារគឺជាការណែនាំគឺជាការបង្ហាញដើម្បីឲ្យក្មេងទំនើងដែលមិនទាន់បានត្រូវបានចាប់ខ្លួនឬមួយក៏មិនទាន់មានសកម្មភាពដែលបង្កគ្រោះថ្នាក់ដល់សង្គមសូមឲ្យដកខ្លួនថយជាបន្ទាន់បើមិនដូច្នេះទេយើងនៅតែបន្តបង្ក្រាបដើម្បីមានវិធានការច្បាប់ហើយយើងដឹងហើយលួចមានស្ថានទង្គន់ទោសដោយប្រើអំពើហិង្សាគឺក្រុមពលមិនទាន់ជាប់ទោសមិនពី3ទៅ10ឆ្នាំហិង្សាដោយចេតនាមានស្ថានទង្គន់ទោសមាន2ទៅ5ឆ្នាំអញ្ចឹងទោសគាត់បើសិនជាតុលាការរកឃើញគឺទោសគាត់ជាប់ច្រើនឆ្នាំហើយពួកនេះគឺជាសិស្សសាលាដែលមានអាយុគឺ17ឆ្នាំភាគច្រើនគឺ17ឆ្នាំជាសិស្សសាលាហើយពួកគេនេះគឺអត់សូវចូលសាលារៀនបានទេភាគច្រើនជាគេចសាលាប្រមូលក្រុមប្រមូលបាក់ប្រមូលពួកទៅផឹកកាហ្វេជួបជុំចង់ទៅធ្វើសកម្មភាពបង្កហិង្សាណាមួយគាត់បង្កើតជាក្រុម Telegram ឬមួយក្រុម Messenger ដើម្បីប្រកាសទៅកាប់គេអញ្ចឹងយើងមានវិធានការចាក់ស្ដែងដើម្បីបង្ក្រាបហើយយើងនឹងបន្តបង្ក្រាបបន្ថែមទៀតចំពោះបាក់ពួកដែលនៅសេសសល់ពីបញ្ហាពាក់ព័ន្ធនឹងក្មេងទំនើង SBK នេះបាទសូមជម្រាបជូននឹងបញ្ជាក់ប៉ុណ្នេះសម្រាប់ឲ្យអ្នកសារព័ត៌មានដឹងអំពីការដាក់ចេញនូវវិធានការបង្ក្រាបចំពោះក្មេងទំនើងបាទចុះបងពាក់ព័ន្ធនឹងក្មេងទំនើងទាំង8នាក់នេះតើក្នុងចំណោមពួកគេទាំងអស់ហ្នឹងមានប្រើប្រាស់នៅសារធាតុញៀនណាទេយើងបានធ្វើតេស្តរួចហើយពួកគេនេះអត់មានប្រើប្រាស់សារធាតុញៀនទេមានន័យថាពួកនេះគ្រាន់តែការប្រើប្រាស់អំពើហិង្សាហើយទៅប្លន់យកទូរស័ព្ទអ្នករងគ្រោះទៀតដូច្នេះហើយអ្វីដែលយើងបានធ្វើកិច្ចការងារចាំបាច់នៅពេលនេះគឺយើងបានកំណត់មុខសញ្ញាពួកគាត់ប្រមូលផ្ដុំគ្នានៅហាងកាហ្វេមួយកន្លែងក្នុងសង្កាត់កាកាមួយខណ្ឌពោធិ៍សែនជ័យហើយពួកនេះបានធ្វើសកម្មភាពនៅសង្កាត់កាកាមួយខណ្ឌពោធិ៍សែនជ័យចំនួន1លើកនៅសង្កាត់បង្កក់មួយខណ្ឌទួលគោកចំនួន3លើកគាត់ទៅគប់គាត់ទៅវាយសម្ភារៈម៉ូតូគេហើយកាត់ដៃគេដាច់ម្រាមមួយដែរនេះជាភាពសកម្មភាពមួយដ៏កាចសាហាវដែលយើងមិនអោតបានទេយើងត្រូវតែបញ្ជូនគាត់ទៅកាន់តុលាការអនុវត្តតាមផ្លូវច្បាប់ហើយយើងសូមបញ្ជាក់ថាការខិតខំរបស់សមាជិករបស់យើងក្នុងរយៈពេល5ខែឆ្នាំ2024នេះគឺសូមបញ្ជាក់ជូនថាស្នងការឋានគរបាលរាជធានីភ្នំពេញបានដាក់ចេញនូវវិធានការបង្ការទប់ស្កាត់និងបង្ក្រាបក្មេងទំនើងដោយសារតែក្មេងទំនើងយើងឃើញថារយៈពេលចុងក្រោយនេះគឺមានភាពផលយុគមិញយើងឃើញមានបញ្ហាក្មេងទំនើងក៏កើតឡើងខាងនេះគេឡាយផ្សាយក៏មានអូសដាវអូអេតាមផ្លូវឥឡូវយើងកំពុងតែឲ្យមានការស្រាវជ្រាវដើម្បីចាត់វិធានការហើយពីម្សិលមិញថ្ងៃខាងដូនពេញក៏បានធ្វើការបង្ក្រាបចាប់ខ្លួនចំនួន3ទៅ4នាក់ហើយដែរសិតតែក្មេងអាយុត្រឹម13ឆ្នាំ14ឆ្នាំ15ឆ្នាំអញ្ចឹងយើងនឹងបន្តធ្វើការកិច្ចការងារនេះបន្ថែមទៀតហើយក្នុងរយៈពេល5ខែចុងក្រោយដែលយើងបានបង្ក្រាបចំពោះក្មេងទំនើងគឺរហូតដល់337ករណីណាគាត់មនុស្សចំនួន788នាក់រួមមានការប្រើប្រាស់នៅវិធានការអប់រំណាចំនួន93ករណីហើយយើងបញ្ជូនទៅកាន់តុលាការចំនួន241ករណីអញ្ចឹងអ្វីដែលយើងមានវិធានការទប់ស្កាត់និងបង្ក្រាបនឹងទូរលេខទិន្នន័យព័ត៌មានពាក់ព័ន្ធនឹងវិធានការបង្ក្រាបក្មេងទំនើងនេះគឺយើងខិតខំប្រឹងប្រែងធ្វើកិច្ចការងារនេះយ៉ាងមោះមុតជាទីបំផុតចំពោះ
សម្រាប់ឲ្យអ្នកសារព័ត៌មានក៏ដូចជាមហាជនទូទៅឲ្យបានយល់អំពីការគិតខំប្រឹងប្រែងរបស់កងកម្លាំងនគរបាលរាជភូមិពេញបាទអញ្ចឹងសូមបញ្ចប់ប៉ានេះចុះយើងនឹងបញ្ជូនគាត់ទៅកាន់តុលាការណាសូមអរគុណបាទខ្ញុំចង់ក្រោយមានអីអំពីរមៀលដល់ជាបាលក្មេងៗដែលជាសិស្សក៏ដូចជានិស្សិតទេបងដូចខ្ញុំបានជម្រាបជូនក៏ដូចជាណែនាំខាងដើមកន្លងមករួចហើយអញ្ចឹងពួកក្មេងទំនើងទាំងនេះគាត់អត់មានអាណិតអាណាព្យាបាលអីទេកន្លងមកឃើញថាក៏ដូចឥឡូវហ្នឹងឃើញថាអាណាព្យាបាលមកថ្ងៃមុនគេអាណាព្យាបាលមកទឹកភ្នែកទឹកសបោយំក្កៀកក្រក់នៅកន្លែងសមត្ថកិច្ចយើងនៅពេលដែលយើងចាប់ពួកគាត់អនុវត្តតាមច្បាប់អញ្ចឹងពួកគាត់អត់មានអាណិតហើយមិនដឹងថាអាណាព្យាបាលគាត់គ្រប់គ្រងកូនយ៉ាងម៉េចម៉ោង1ម៉ោង2ឲ្យគាត់ដើរពេលយប់មិនដឹងថាគាត់គ្រប់គ្រងដឹងកូនដើរទៅណាទៅណាមិនមានមិនមែនតែយុវជនទេយុវនារីទៀតមានទាំងពីស្រីស្រីទៀតខ្ញុំសួរថាតើហេតុអ្វីបានអាណាព្យាបាលគាត់បដិបដោយឲ្យកូនប្រុសកូនស្រីដើរលេងយប់ម៉ោង1ម៉ោង2ដើរចូលក្លឹបចូលអីចេញមកមានអំពើហិង្សាដូច្នេះសូមឲ្យអាណាព្យាបាលក៏ដូចជាលោកគ្រូអ្នកគ្រូដូចខ្ញុំបានអំពាវនាវកន្លងទៅអញ្ចឹងសូមឲ្យមានការគ្រប់គ្រងកូនចៅឲ្យបានច្បាស់លាស់មើងម៉ាត់គាត់ចេញពីផ្ទះមកប្រហែលចូលផ្ទះមកប្រហែលនៅពេលសិក្សាគ្រប់គ្រងគាត់ឲ្យបានជាក់លាក់បើអញ្ចឹងមិនអញ្ចឹងទេពួកគាត់សែកគប់មិត្តភ័ក្តិមិនល្អទៅប្រព្រឹត្តបទល្មើសព្រមមិនទាន់ខុសច្បាប់ឬមួយបទល្មើសផ្សេងៗទៀតមានបញ្ហាផ្លូវច្បាប់ដូចករណីគមីដំណើរក្រុម SBK នេះអញ្ចឹងសូមឲ្យពួកគាត់មេត្តាយកចិត្តទុកដាក់គ្រប់គ្រងកូនចៅរបស់គាត់ឲ្យបានមើងម៉ាត់ជាទីបំផុតបើមិនដូច្នោះទេគឺសង្គមនឹងអូសទាញគាត់មិត្តភ័ក្តិមិនល្អអូសទាញគាត់នឹងខ្លាយជាមនុស្សមិនល្អបង្កឲ្យប៉ះពាល់សណ្ដាប់ធ្នាប់សាធារណៈបង្កប៉ះពាល់បទល្មើសព្រមមិនទាន់បញ្ហាប្រឈមផ្លូវច្បាប់ណាអញ្ចឹងសូមអរគុណសូមបញ្ជាក់ប៉ុណ្្នឹងអរគុណណាបាទ